បតាមការអញ្ជើញរបស់អៃដាមប្រធានគណៈកម្មការរៀបចំការប្រកួតលើកទី45ដណ្ដើមជើងឯកកីឡាកាយសម្ព័ន្ធពិភពលោកនៃខេត្តកွန်ស៊ីងនិងដែលមានការអនុញ្ញាតដ៏ពង្គោះរបស់សម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាកាលពីថ្ងៃទី6ដល់ថ្ងៃទី9ខែតុលាឆ្នាំ2014អៃដាមរិទ្ធិជាសុខអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីសិកាគណៈរដ្ឋមន្ត្រីបានដឹកនាំគណៈប្រតិភូកម្ពុជាអមដំណើរដោយអាយ៉ដាមពិតចំណានរដ្ឋាភិបាលនិងជាតំណាងអាយ៉ដាមរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាទៅបំពេញទស្សនកិច្ចនិងចូលរួមព្រឹត្តិការណ៍បើកការប្រកួតលើកទី45ដណ្ដើមជើងឯកកីឡាកាយសម្ព័ន្ធពិភពលោកដែលប្រព្រឹត្តទៅនៅទីក្រុងណានីងសាធារណរដ្ឋប្រជាមានិតចិនព្រឹត្តិការណ៍នេះមានការចូលរួមពីប្រតិភូនិងកីឡាករចំនួនជាង 1,300 នាក់មកពីប្រទេសនិងតំបន់ចំនួនជាង70នៅទូទាំងពិភពលោកអ្នកសារព័ត៌មានជាតិនិងអន្តរជាតិចំនួនជាង500នាក់និងគណៈប្រតិភូជាន់ខ្ពស់តំណាងរដ្ឋាភិបាលនៃប្រទេសជីមិតរបស់ចិនចំនួន2គឺគណៈប្រតិភូមកពីប្រទេសមីយ៉ាន់ម៉ាដែលដឹកនាំដោយអាដាមអនុប្រធានសភាសៃមុកខាំនិងគណៈប្រតិភូមកពីកម្ពុជាដែលដឹកនាំដោយអាដាមរិទ្ធិភាចាសុកអាននៅថ្ងៃទី6ខែតុលាអៃដាមត្រូវបានបដិសន្ធារកិច្ចយ៉ាងកក់ក្តៅនៅព្រលានហោះទីក្រុងណានីងរួចហើយគណៈប្រតិភូកម្ពុជាក៏ត្រូវបានអនុញ្ញាតឲ្យសម្ដែងការគោសមជុំនឹងពិភាក្សាជាមួយនឹងអៃដាមម៉ាពីវដែលជាអនុប្រធានសន្និសីទប្រឹក្សាយោបល់នយោបាយប្រជាជាតិគឺបានសុំគោរពអនុញ្ញាតជម្រាបសួរអៃដាមថាតើជំនួបនេះមានលទ្ធផលជាផ្លូវការយ៉ាងណាដែរថ្ងៃដែលទៅដល់នៅថ្ងៃទី6នោះខ្ញុំបានចូលទៅជួបសម្ដែងការគោសមជាមួយនឹងអៃដាមម៉ាពីវដែលជាមេដឹកនាំថ្នាក់ជាតិម្នាក់របស់មហាមិត្តចិនហើយដែលជួយមកតំណាងសាធារណរដ្ឋប្រជាមានិតចិននៅក្នុងពិធីប្រកួតកីឡាពិភពថ្នាក់ពិភពលោកនេះអាដាមម៉ាពីវគឺលោកសម្ដែងការរតៈរូរីណាស់ចំពោះភូកម្ពុជាយើងបាទហើយលោកបានរំលឹកអំពីសម្ដេចអគ្គមហាសេនាបតីលោកជូនសែនដែលតែងតែបានអញ្ជើញទៅចូលរួមនៅក្នុងពិធីតាំងពិព័រណ៍ចិនអាស៊ាននៅណានីងជាញឹកញាប់នៃថាជាមនោសញ្ចេតនាជាកាយវិការនៃមិត្តភាពនិងសម្បត្តិការដ៏ខ្ពស់ដែលចិនបានវិតម្លៃយ៉ាងខ្ពស់ចំពោះកាយវិការនេះបាទហើយលោកក៏បានរំលឹកអំពីមិត្តភាពដ៏រឹងមាំរវាងចិននិងកម្ពុជាបាទហើយនឹងការដែលថ្នាក់ដឹកនាំកំពូលរបស់ចិនណាបានមកធ្វើទស្សនកិច្ចនៅអាស៊ាននិងនៅកម្ពុជាដែរមានអាដាមប្រធានទេពតីអាដាមរដ្ឋមន្ត្រីបាទក្នុងកិច្ចសហប្រតិការដើម្បីរួមគ្នាកសាងសហគមន៍អាស៊ីហើយលោកក៏បានរំលឹកអំពីការខិតខំប្រឹងប្រែងដើម្បីរំលឹកឡើងវិញនៅផ្លូវសមុទ្រសោតពីចិនមកអាស៊ីអាគ្នេយ៍នេះដែរបាទខ្ញុំបានលើកជាមួយអាដាមម៉ាពីវនៅពីមូលដ្ឋានទំនាក់ទំនងនៅរឿងមមរវាងចិនកម្ពុជាពីប្រវត្តិសាស្ត្រមកហើយជាពិសេសពីថ្នាក់ដឹកនាំកំពូលរបស់ប្រទេសទាំងពីរនេះតាំងពីកូណាបៃតាព្រះនរោត្តមសីហនុព្រះរតនកោដ្ឋបរមរតនកោដ្ឋរហូតដល់កូណាព្រះនរោត្តមសីហមុនីនិងព្រះមហាក្សត្រីព្រះមាតាជាតិ
ហើយជាពិសេសគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានកសាងនិងពង្រឹងនៅមូលដ្ឋានទំនាក់ទំនងមិត្តភាពនិងរដ្ឋការដ៏រឹងមាំនេះបាទអញ្ចឹងសប្ដាហ៍យើងអាចនិយាយបានថាយើងមានកិច្ចសហការជាមិត្តភាពកិច្ចសហការជាសហការបាទកាន់តែមានញឹកហើយសប្ដាហ៍នេះគឺទំនាក់ទំនងចិនអាស៊ានជាពិសេសគឺទ្វីបអាស៊ីនេះគឺស្ថិតនៅក្នុងភាពត្រចះត្រចង់ហើយដែលអ្នកជំនាញការសកលលោកតែងវាយតម្លៃថាកម្លាំងសេដ្ឋកិច្ចនៅកំពុងតែខិតពីទ្វីបផ្សេងផ្សេងមកទិសខាងកើតគឺទ្វីបអាស៊ីនេះឯងបាទហើយទ្វីបអាស៊ីកំពុងតែឈានឡើងត្រចះត្រចង់កិច្ចសហការកម្ពុជាចិនក៏ស្ថិតនៅក្នុងមេគីនេះហើយយើងក៏បានរំលឹកអំពីការជួបសន្ទនាថ្មីថ្មីរវាងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងថ្នាក់ដឹកនាំរដ្ឋាភិបាលចិនគឺដែលបានរួមរំលឹកអំពីការដែលធ្វើយ៉ាងម៉េចនៅសម្បត្តិចិនអនុគ្រោះនាំឲ្យកម្ពុជានាំកៅស៊ូនាំពោផលកសិកម្មមានផ្លៃឈើគ្រប់មុខទៅចិនបាទដោយអនុគ្រោះរួចពន្ធនេះគឺជាចំណុចសំខាន់ណាស់ព្រោះចិនក៏ជាទីផ្សារមួយយ៉ាងសំខាន់មិនមែនតែរបស់កម្ពុជាទេគឺរបស់អាស៊ានទាំងមូលពីចំណុចដែលសំខាន់នៅក្នុងជំនួបជាមួយនឹងអេដាមម៉ាពីវនេះគឺអេដាមក៏បានថ្លែងអរគុណចិនដែរដែលបានគ្រប់គ្រងអេដាមជាអនុប្រធានគណៈកម្មការអចិន្ត្រៃយ៍នៃមហាសន្និបាតអន្តរជាតិនៃគណៈបញ្ញោបាយនៅអាស៊ីដែលហៅកាត់ថា ICAP ដែលអេដាមបានអញ្ជើញទៅក្នុងទីក្រុងកូឡូមបូនៅប្រទេសស្រីលង្កាថ្មីថ្មីនេះហើយបានជាប់ឆ្នោតជាឯកច្ឆន្ទដែលទទួលនៅដំណែងនេះសូមអរគុណសាទរអេដាមហើយជាពិសេសទៀតចំណុចមួយទៀត ICCC ព្រះវិហារតើចំណុចនេះគឺយ៉ាងម៉េចដែរអេដាមខ្ញុំក៏បានរំលឹកដែរថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំចិនដែលជាពិសេសគឺបានគ្រប់គ្រងខ្ញុំនៅក្នុងឱកាសដែលគេជ្រើសរើសអនុប្រធានឯកាប់នៅក្នុងមហាសន្និបាតឯកាប់តាមប្រព្រឹត្តទៅនៅទីក្រុងកូឡូមបូនៅពេលថ្មីៗនេះនៅហើយដែលប្រធានគណៈបព្វភូគណៈបព្វភូបកគុំនិចិនរបស់បានគ្រប់គ្រងនោះគឺហើយយើងក៏បានជោគជ័យក្នុងការដែលគេត្រូវជ្រើសតាំងខ្លួនខ្ញុំជាអនុប្រធានឯកាប់នេះអញ្ចឹងខ្ញុំរំលឹកបញ្ហានេះដើម្បីថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំចិនដែរបាទហើយខ្ញុំក៏ជម្រាបលោកមកលោកមកពីដែរថានៅខែធ្នូនេះយើងនឹងរៀបចំប្រជុំប្រកាសដែលអ្វីដែលយើងហៅថាគណៈកម្មការសម្របសម្រួលអន្តរជាតិពីប្រាសាទព្រះវិហារបាទព្រោះគឺការងារនេះយើងបានត្រៀមយូរហើយយើងបានគិតគូរយូរហើយហើយការសម្រេចរបស់គណៈកម្មការពេជ្រកម្ពុជាបេតិកភណ្ឌពិភពលោកគឺតាំងពីឆ្នាំ2008នោះនៅប៉ុន្តែឥឡូវនេះសភាពការវាអនុគ្រោះជាងពេលណាមុនមុនទាំងអស់អញ្ចឹងយើងនឹងធ្វើការប្រកាសឲ្យគណៈកម្មការ ICC នេះនឹងដំណើរការនៅបាទយើងនឹងប្រកាសនៅខែធ្នូនេះពីអ្វីដែលយើងហៅថា ICC ព្រះវិហារបន្ទាប់ពីជំនុំនេះគឺនៅថ្ងៃទី6ខែតុលាឆ្នាំ2014ដដែលនេះដែរគឺភាគីចិនបានទទួលជប់លៀងជាកិត្តិយសជូនគណៈប្រតិភូកម្ពុជានិងគណៈប្រតិភូមីយ៉ាន់ម៉ាដែលឡែកនៅថ្ងៃទី7ខែតុលាឆ្នាំ2014
គណៈប្រធានដែលដឹកនាំដោយអាដាមរិទ្ធិជាសុខអានបានទៅទស្សនាសួនកសិកម្មទំនើបនិងការតាំងពិព័រណ៍ថាតើអាដាមមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះការទស្សនកិច្ចនៅកន្លែងទាំងពីរនេះបាទនេះជាចំណងចំណូលចិត្តរបស់ខ្ញុំតាំងពីដើមនៃរឿងកសិកម្មអញ្ចឹងគឺគេបានរៀបចំកម្មវិធីមួយចំចំណុចដែលខ្ញុំចូលចិត្តណាស់នេះគឺគេមានរៀបចំជាសួនទំនើបដើម្បីបង្ហាញមហាជននៅនឹងភៀវទាំងអស់អំពីការដែលគេអនុវត្តបច្ចេកទេសទំនើបនឹងក្នុងការដាំដុះអញ្ចឹងគឺមានការដាំបន្លែការដែលរៀបចំមិនដាំបន្លែច្រើនមុខដាំឈើស៊ីផ្លែបាទអញ្ចឹងគឺគេបង្ហាញអំពីបច្ចេកទេសលម្អិតតែគេនិយាយប្រាប់ដងមួយដងមួយបាទហើយគេក៏ព្រមទទួលដែរនៅកន្លែងសាលាកន្លែងមជ្ឈមណ្ឌលគេថាបើយើងបញ្ជូនសិស្សទៅគេទទួលឲ្យដកពិសោធន៍ជាមួយគេខ្ញុំគិតថាបើយើងបញ្ជូនវិស្វករយើងទៅតែមួយផ្លែតចេះមិនយូរប៉ុន្មានទេហើយចាស់រឿងដែលយើងគូអនុវត្តបានមកហើយបន្ទាប់មកក៏យើងបានទៅទស្សនកិច្ចនៅអ្វីដែលគេហៅថាមជ្ឈមណ្ឌលពាណិជ្ជកម្មផលិតផលអាស៊ានចិនបាទ China ASEAN Community Trade Center នេះជា center ធំមែនតើបាទ center ធំមែនតើណាដែលគេធ្វើពិព័រណ៍ឆ្នាំពិព័រណ៍ហើយគេក៏នៅមាន pavilion pavilion គេថាគេជាទីតាំងធំធំដែលគេរៀបចំឲ្យប្រទេសអាស៊ានមួយមួយតាក់តាំងទំនិញលក់ទំនិញរបស់ខ្លួនលក់ចឹងខ្ញុំឃើញប្រទេសអាស៊ានខ្លះគាត់ធ្វើអផាវីលៀនមកគាត់ហ្នឹងអាទីតាំងលោកនោះធំមែនតើបាទហើយខ្ញុំក៏បានទៅមើលផាវីលៀនរបស់កម្ពុជាយើងដែរហើយទៅមើលកន្លែងទីតាំងរបស់ខ្មែរយើងដែរយើងរៀបចំបានល្អដែរប៉ុន្តែតូចទេណាស់ហើយដែលគេចង់សំណួរពោថាធ្វើម៉េចយើងបង្ហាញបើយើងឲ្យធំតិចឲ្យធំតិចហើយគេមានរៀបចំជាកន្លែងសម្ដែងសិល្បៈជូនអ្នកដល់អ្នកតេតិជននឹងមើលទៀតណាសិល្បៈអាស៊ីអញ្ចឹងយើងទៅយើងឃើញមានជាការសម្ដែងសិល្បៈទេល្អល្អដែរណាដើម្បីតេតិអតេតិជនឲ្យទៅលេងនៅកន្លែងនោះហើយទិញរបស់របរដែលប្រទេសអាស៊ានតាំងលក់នៅនោះនៅសួនកសិកម្មទំនើបនឹងគណៈប្រតិភូក៏បានទៅទស្សនាដើមឈើដែលសម្ដេចនាយករដ្ឋមន្ត្រីផ្ដល់កិត្តិយសដាំនៅក្នុងសួននេះកាលពី10ឆ្នាំមុនផងដែរគឺគេបាននាំយើងទៅមើលដើមឈើនោះតាំងពីឆ្នាំ2004ដែលសម្ដេចអគ្គមហាសេនាបតីជួនសែនលោកបានជើញទៅទស្សនកិច្ចនៅនោះជាមួយនឹងសម្ដេចកតេប្រឌិតដែរណាអញ្ចឹងគេបង្ហាញតាមឈើនឹង10ឆ្នាំវាធំហើយណាធំតាំងឆ្នាំ2004ឬ2014នៅក្នុងថ្ងៃដដែលគឺថ្ងៃទី7ខែតុលាឆ្នាំ2014ដដែលហ្នឹងគឺអាដាមបានជួបជាមួយនឹងអាដាមពេញជីងហួថាតើជំនួបទៅចែកគ្នាពីអ្វីខ្លះទៅអាដាមនៅក្នុងជំនួបនេះបាទអាដាមពេញជីងហួហ្នឹងគាត់ជាលេខាបកជំនួបទី1ដឹកនាំខេត្តក្វាងស៊ីហ្នឹងណាដែលមានក្រុងគឺជាក្រុងណានិញហ្នឹងអាដាមពេញជីងហួហ្នឹងគាត់ធ្លាប់ធ្វើអ្នកតំណាងរដ្ឋាភិបាលចិននៅហុងកុង9ឆ្នាំនៅ9ឆ្នាំគាត់ចប់អណ្ដាតទៅបានគាត់មកធ្វើជាវាយក្រុងជាវាយខេត្តក្វាងស៊ីនោះជឿអាចថាជាគាត់ដែលមានបទពិសោធន៍ឬស្គាល់សេដ្ឋកិច្ចទីផ្សារច្បាស់ណាស់ពេលជួបជាមួយនឹងអាដាម
ទៅពេញជីវរហ្នឹងគឺថាគឺបានលើកឡើងអំពីអ្វីដែលកម្ពុជាយកចិត្តទុកដាក់ក្នុងការទំនាក់ទំនងជាមួយនឹងខេត្តក្រុងស៊ីហ្នឹងដែលជាខេត្តមានបច្ចេកទេសជឿនលឿនខាងកសិកម្មហើយមានបទពិសោធន៍ខាងកសិកម្មហើយក៏ជាខេត្តទេសចរដែរអញ្ចឹងចំណុចសំខាន់នៃទំនាក់ទំនងខ្ញុំគិតថាគឺស្ថិតនៅលើការដែលកងស៊ីជួយបច្ចេកវិទ្យាទំនើបខាងកសិកម្មកម្ពុជាដកពិសោធន៍បទពិសោធន៍កសិកម្មទំនើបកសិកម្មដែលជឿនលឿនហ្នឹងហើយនឹងអ្វីទៀតគឺទេសចរអញ្ចឹងគឺនៅក្នុងខេត្តកងស៊ីហ្នឹងក៏មានមជ្ឈមណ្ឌលទេសចរគាត់មួយល្បីល្បាញអញ្ចឹងគឺអាចទៅក៏ការគិតគូរគឺធ្វើម៉េចឲ្យមានទេសចរពីកងស៊ីមកកម្ពុជាកាន់តែច្រើនសប្តាហ៍មានកប៉ាល់ហោះមកទឹកពីរជើងអញ្ចឹងយើងក៏បានលើកឡើងថាចង់ឲ្យមានច្រើនជើងយ៉ាងនោះទៀតហើយចង់ឲ្យគាត់ជួយដល់នៃកម្ពុជាយើងដែលយើងមានសក្តានុពលភាពខ្ពស់ស្រាប់ខាងវិស័យទេសចរជាពិសេសទេសចរវប្បធម៌ហ្នឹងអៃដាំពេញជើងហួរដែលជាលេខាបកខេត្តហ្នឹងបានឆ្លើយតបជាវិជ្ជមានចំពោះសំណើរបស់អៃដាំនិងបានស្នើសុំឲ្យភាគីកម្ពុជារៀបចំបែបបទបញ្ជូនអ្នកជំនាញការកម្ពុជាមកសិក្សាដកពិសោធន៍នៅខេត្តកងស៊ីនិងបានបញ្ជាក់ថាខេត្តកងស៊ីកំពុងខិតខំប្រឹងប្រែងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មជាមួយបណ្ដាប្រទេសអាស៊ានជាពិសេសប្រទេសកម្ពុជាលើពីនេះទៀតក៏អៃដាំក៏បានលើកឡើងផងដែរថានាថ្ងៃខាងមុខដ៏ខ្លីនេះគឺនឹងមានជំនួបចុះត្រីខាលើអនុស្សរណៈយោគយល់គ្នាមួយដើម្បីចងជាបិទសម្ព័ន្ធរវាងខេត្តកងស៊ីនិងខេត្តសៀមរាបបាទគឺគាត់បានលើកឡើងច្បាស់អញ្ចឹងគឺគេបានអញ្ជើញគណៈវត្តភូខេត្តសៀមរាបដឹកនាំដោយអភិបាលខេត្តសៀមរាបទៅទស្សនកិច្ចនៅក្រុងស៊ីនឹងពេលឆាប់ៗនេះព្រឹត្តិការណ៍ដ៏សំខាន់នោះគឺបានមកដល់គឺនៅថ្ងៃល្ងាចថ្ងៃទី7ខែតុលាឆ្នាំ2014អាដាមនិស្ពីជាបានដឹកនាំគណៈប្រតិភូកម្ពុជាចូលរួមព្រឹត្តិការណ៍បើកការប្រកួតលើកទី45ដណ្ដើមជើងឯកកីឡាកាយសម្ព័ន្ធពិភពលោកនៅពហុកីឡដ្ឋានខេត្តក្រុងស៊ីដែលបានប្រព្រឹត្តទៅក្រោមអធិបតីភាពអាដាមម៉ាពីវមេដឹកនាំរដ្ឋចិននិងជាអនុប្រធានសន្និសីទពិគ្រោះយោបល់នយោបាយប្រជាជនចិនព្រមទាំងវត្តមានអាដាមសៃមុកខាំអនុប្រធានប្រតិភពដីមីយ៉ាន់ម៉ាអាដាមរដ្ឋមន្ត្រីកីឡាចិនលោកប្រធានសហព័ន្ធកីឡាកាយកម្មពិភពលោកអាដាមលេខាបកខេត្តក្រុងស៊ីអាដាមអភិបាលខេត្តនិងសាធារណរដ្ឋខេត្តក្រុងស៊ីដែលចូលរួមនឹងកីឡាករជាង1300នាក់មកពីប្រទេសនិងតំបន់ចំនួនជាង70នៅអ្នកសាព័ត៌មានជាតិអន្តរជាតិចំនួនជាង500នាក់ខ្ញុំបាទសូមអនុញ្ញាតជម្រាបសួរអាដាមថាតើពិធីបើកនេះបានប្រព្រឹត្តទៅយ៉ាងដូចម្តេចដែរខ្ញុំនឹងគណៈបព្វភូបានចូលរួមក្នុងពិធីបើកការប្រកួតកីឡាថ្នាក់ពិភពលោកនេះដែលយើងហៅថាកីឡាកាយសម្ព័ន្ធកីឡាកាយសម្ព័ន្ធនេះគឺមានច្រើនបែបច្រើនយ៉ាងណាស់អញ្ចឹងនៅក្នុងពេលបើកឆាកហ្នឹងគេបានជ្រើសរើសយកមុខកីឡាកាយសម្ព័ន្ធដែលតើថាតាក់ទាញចិត្តជាងគេនោះណាចំនួនមកចំនួនដូចជា4 5ប្រភេទយកមកដើម្បីធ្វើប្រកួតតើឡាយទុកមុខអាចចាត់ថាជាមុខសញ្ញាសំខាន់សំខាន់ជាងគេក្នុងការប្រកួតអញ្ចឹងពិធីបើកគេបានរៀបចំល្អណាស់នៅគេបានយកក្បាច់គុនចិនគុងហ្វូហ្នឹងនៅមករៀបចំឲ្យទៅជាសិល្បៈអញ្ចឹងលេខទី1គឺសិល្បៈដែលសម្ដែងដោយក្បាច់គុងហ្វូប៉ុន្តែគេសម្ដែងជារបៀបសិល្បៈហើយលេខទី2របស់គេក៏ល្អដែរណាគឺថាគេយកកីឡាកាយសម្ព័ន្ធហ្នឹងមករៀបចំឲ្យទៅជាសិល្បៈនោះជាសិល្បៈដែលរៀបចំឡើងតាមរបៀបកីឡាកាយសម្ព័ន្ធហ្នឹងហើយជាការរៀបចំល្អណាស់
ណាជារូបជារូបភាពសិល្បៈល្អណាហើយលេខមួយទៀតដែលសំខាន់ណាស់ដែរដែលយើងបង្ហាញឲ្យឃើញថាចិនរីសារបស់រដ្ឋាភិបាលចិនហ្នឹងគឺបានយកចិត្តទុកដាក់ខ្លាំងណាស់ចំពោះជនជាតិនេះគឺក្វាងស៊ីនេះគេមិនហៅខេត្តទេគេហៅតំបន់ស្វ័យភាពជនជាតិតំបន់ស្វ័យភាពព្រោះនៅក្វាងស៊ីនឹងមានជនជាតិច្រើនណាស់ហើយជនជាតិសំខាន់ជាងគេហ្នឹងគឺមានជនជាតិជួងនិងមានជនជាតិម៉ែវមានជនជាតិយ៉ាវអីចឹងទៅអញ្ចឹងក្នុងការសម្ដែងសិល្បៈរបស់គេគេបានបញ្ចេញរូបភាពជនជាតិទាំងអស់ហ្នឹងណាមកសម្ដែងចម្រុះគ្នាហើយសម្ពាក់ពាក់ពៃនេះគេរបៀបតុបតែងកាយគេគឺជារបៀបជនជាតិដើមរបស់គេហ្នឹងអ្នកខ្ញុំគិតថាជនជាតិគាត់អាចសប្បាយចិត្តនឹងជារូបភាពមួយច្បាស់លាស់ក្នុងការលើកតម្កើងសុខដុមនីយកម្មរវាងជនជាតិរួមរស់ជាមួយគ្នាដែលគេហៅថា diversity in unity unity in diversity នេះណាគឺគេសម្ដែងជាបង្ហាញរូបភាពល្អណាស់ការបើកនោះគឺថាជាពិធីបើកសម្ដែងមួយដែលរៀបចំបានល្អដែរហើយមានគេរើសកីឡា8ក្រុមពលប្រទេសច្រើនជាង70ប្រទេសនោះចូលរួមប៉ុន្តែមាន8ក្រុមដែលហៅថាវាប្រដំប្រសងគ្នាគេហៅយកមកប្រកួតឲ្យយើងមើលឲ្យថាដឹកនាំមើលទៅពេលបើកប្រកួតហ្នឹងនេះគឺមានចិនមានជប៉ុនចិនហើយជប៉ុនហ្នឹងគេថាប្រកាសប្រកាសគ្នាមែនតើក្នុងការប្រកួតហ្នឹងណាអាមេរិករុស្ស៊ីចក្រភពអង់គ្លេសប្រេស៊ីលស្វីសហើយនឹងអាល្លឺម៉ង់អញ្ចឹងអ្នកចូលរួមជាង70នោះប៉ុន្តែគេហៅបាន8នឹងយកមកគឺថារិះសាក្រុមកីឡាករហ្នឹងវាប្រកែផាផាលគ្នាយកមកប្រកួតដើម្បីបើកឆាកជូនអធិបតីមើលនៅពេលបើកឆាកហ្នឹងអញ្ចឹងពេលនេះយើងឃើញហើយថានៅពេលដែលមើលហ្នឹងគឺអាដាមលេខាបច្ចិនហ្នឹងគាត់ខ្សត់ប្រាក់ខ្ញុំថាតាំងតៃជាងគេតែចិននឹងជប៉ុនទេខ្ញុំបាននិយាយថាក្រុមកែវនោះគឺគាត់សង្ឃឹមថាឈ្នះអស់អញ្ចឹងប្រគួតយើងឃើញតាំងតៃមែនពិន្ទុនោះវាប្រកាសប្រកាសណាស់ប៉ុន្តែទីប្រផុតយើងឃើញថាក្រុមរបស់ចិនបានលេខ1ក្រុមរបស់ជប៉ុនបានលេខ2ហើយក្រុមរបស់សហរដ្ឋអាមេរិកបានលេខ3ចំណែកក្រុមក្រៅប៉ុណ្ណឹងគឺអត់ជាប់លេខក្នុង3ទេព្រោះគេយកមក8មែនប៉ុន្តែគេបង្ហាញតែលេខ1លេខ2លេខ3ទេអញ្ចឹងយើងឃើញថាកម្រិតនៃកាយកីឡាកាយសម្ព័ន្ធនេះខ្ពស់ណាស់ជាចាប់អរំដែរគេយើងមិនតល់បានបញ្ជូនក្រុមកាយសម្ព័ន្ធរបស់យើងចូលប្រកួតទេហើយក៏ដើម្បីចូលប្រកួតនេះត្រូវការវឹកហាត់ខ្លាំងណាស់បាទថ្មីថ្មីយើងអបអរដូចកីឡាការនីយើងបានលេខ1មេដាយមាសពិភពលោកខាងតៃក្វាន់ដូជាសនស៊ីមីប៉ុន្តែតើអនាគតខ្ញុំគិតថាយើងអាចនឹងមានក្រុមកាយសម្ព័ន្ធនេះដែរប៉ុន្តែប្រហែលជាត្រូវហាត់ពត់លុតដំខ្លាំងណាស់នៅដើម្បីទៅជាកីឡាករកម្រិតពិភពលោកបាននៅថ្ងៃចុងក្រោយគឺថ្ងៃទី8ខែតុលាឆ្នាំ2014គណៈប្រធានដឹកនាំដោយអៃដាមបានអញ្ជើញទៅទស្សនាកន្លែងច្រើនជាច្រើនដែលរួមមានទេសភាពភ្នំឈិងស៊ីវទៅទស្សនាសារមន្ទីរជនជាតិខេត្តក្វាងស៊ីវក្វាងស៊ីហើយនឹងទៅទស្សនាមជ្ឈមណ្ឌលពិព័រណ៍ផែនការអភិវឌ្ឍទីក្រុងខេត្តក្វាងស៊ីថាតើអៃដាមបានទទួលបទពិសោធន៍អ្វីខ្លះពីទស្សនកិច្ចនៅច្រើនកន្លែងចាប់អារម្មណ៍គឺជាកន្លែងដែលគេរៀបចំល្អល្អមែនទែនឧទាហរណ៍គេហៅថាទៅទស្សនកិច្ចភ្នំឈិញសៀវភ្នំនោះយើងរៀនភ្នំឈិញសៀវគាត់ថាភ្នំមានទេសភាពល្អប៉ុន្តែយើងទៅយើងឃើញថាជាកន្លែងដែលស័ក្តិសមនឹងទៅមើលមែន
នេះគឺគេជឿរើសពូជដើមឈើម្យ៉ាងពូជដើមឈើនឹងខ្ញុំថានៅស្រុកយើងនេះមានដែរនេះថាសាផែដើមប្រង់ដើមហ្នឹងគឺថារឹងសំបកពីក្រៅទៅក្នុងមិនស្ូវរឹងឯខ្លឹមវានៅក្រៅហើយគេដាំប្រហែលជា 5-6 ម៉ឺនដើមនៅភ្នំហ្នឹងហើយច្រើនប្រភេទណាអមរៈរូបវាមានដូចដើមប្រង់ហ្នឹងប្រភេទវាច្រើនណាមានប្រភេទមួយនោះគឺទីសនាមថា 1000 ឆ្នាំអត់ផ្កាម្ដងតែងាយណាមានភពសំឡងបានឃើញផ្កាវាទេយើងយើងទៅចំពេលដែលផ្កាហ្នឹងកំពុងតែចាប់ចេញមកគេថាហ្នឹងគឺអាដាមនឹងរបស់ភូកម្ពុជាសំឡងមកដល់ចំផ្កាហ្នឹងផ្កាហ្នឹងគឺតាមក្បួនតារិញទ្រឹស្ដីវាគឺ 1000 ឆ្នាំអត់ផ្កាម្ដងណាហើយអាដាមឈើដែលចាស់ជាងគេនៅហ្នឹងហ្នឹងអាយុ1360ឆ្នាំគេកត់ត្រាលេខបើគេច្បាស់លាស់ណាអ្នកដើមគេមើលរផផដើមប្រង់នៅតាមកោះនៅកំពង់សោមអញ្ចឹងដើមវាមិនសូវធំទេប៉ុន្តែគេហៅថាដើមដែករឹងនេះដែរព្រោះវាអាយុ1000ឆ្នាំហើយឃើញប៉ុន្តែគេថាពីក្នុងមិនសូវរឹងទេអញ្ចឹងប្រភេទនោះគេដាំផ្ដុំគ្នាមកភ្នំទៅនេះគេរៀបចំជាទេសភាពដើរចូលទៅមើលគឺថាជាកន្លែងដែលមើលជក់ចិត្តណាតបមកយើងទៅមើលអីទៅមើលសារមន្ទីរជនជាតិអញ្ចឹងនៅក្នុងសារមន្ទីរជនជាតិនឹងគេរំលឹកឡើងវិញទៅអស់ពីជនជាតិផ្សេងៗដែលរស់នៅក្នុងខេត្តក្វាងស៊ីនោះដែលគេហៅថាតំបន់ស្វ័យភាពក្វាងស៊ីនោះនៅជនជាតិដែលធំជាងគេដែលមានរំលឹកច្រើនជាងគេគឺជនជាតិម្យ៉ាងគេដាក់ឈ្មោះថាជនជាតិជួងជនជាតិហ្នឹងគឺថាមានផ្ទៃធំវិញមានទូចជាងខ្មែរយើងទៀតណាហើយគេថានៅក្នុងផ្នែកជនជាតិជួងហ្នឹងគឺមានផ្នែកមួយគេហៅជនជាតិឈ្មោះគាត់ចេញគឺគាត់និយាយគ្នាស្ដាប់គ្នាមួយវៀតណាមបានណាគឺវៀតណាមនិយាយគាត់ស្ដាប់បានគាត់និយាយក៏វៀតណាមស្ដាប់បានហ្នឹងហើយក៏មានជនជាតិមូស្លីមដែរមានជនជាតិមួយមូស្លីមប៉ុន្តែចំនួនតិចទេមិនថាមិនប្រើច្រើនបានទេរួចទៅឯនាំទៅទស្សនាមជ្ឈមណ្ឌលពីព័រផែនការអភិវឌ្ឍទីក្រុងខេត្តក្វាងស៊ីផងដែរបាននេះជាមជ្ឈមណ្ឌលមួយធំណាខ្ញុំឃើញគាត់ផ្សំណាគេធំណាស់ហើយបង្ហាញអំពីអ្វីដែលគាត់គិតថាអ្នកទេសចរចង់ដឹងអ្នកទៅមើលចង់ដឹងអញ្ចឹងក្នុងនោះប្រទេសអាស៊ីប្រទេសអាស៊ានទាំង10គឺមានបន្ទប់សម្រាប់អាស៊ានទាំង10អញ្ចឹងកម្ពុជាយើងក៏ឃើញមានរូបនៅនឹងហើយនៅទៅកន្លែងកម្ពុជាឃើញថាស្អីខ្លះដែលជាលក្ខណៈសម្បត្តិរបស់កម្ពុជាដែលជាចំណុចលេចធ្លោរបស់កម្ពុជាហើយក្រៅពីនោះប្រទេសមួយមួយទៀតទាំងអស់ប៉ុន្តែរបៀបគេបង្ហាញនេះជាតិចជាបច្ចេកវិទ្យាខ្ពស់ណាស់គេទៅហាយតិចមកកាលខ្លះចូលយើងចាប់អារម្មណ៍មែនតើមកគឺអាខ្លះ 3D អាខ្លះ2D នេះប៉ុន្តែរបៀបធ្វើហ្នឹងគឺថាយើងចូលទៅក្នុងហ្នឹងគឺថាគួរឲ្យចាប់អារម្មណ៍ខ្លាំងនៅបង្ហាញនៅលក្ខណៈបច្ចេកវិទ្យាយ៉ាងខ្ពស់គឺបាទសូមគ្រប់ផ្សេងអរគុណចំពោះបទសម្ភាសជាមួយអាដាមលឹកសិកាសុខអានដែលអញ្ជើញត្រឡប់មកពីប្រទេសសាធារណរដ្ឋប្រជាមានចិនវិញគណៈប្រតិភូបានបញ្ចប់ដំណើរទស្សនកិច្ចប្រកបដោយជោគជ័យគួរជាទីមោទនៈនិងអញ្ជើញធ្វើមានទំពនិវត្តមកដល់កម្ពុជាវិញប្រកបដោយសុវត្ថិភាពនៅរសៀលថ្ងៃទី9ខែតុលាឆ្នាំ2014ខ្ញុំបាទសូមថ្លែងអរគុណទូទស្សនិកជនដែលបានតាមដានកម្មវិធីនេះនិងសូមគោរពលា